จำเริ่มสู้สุดในบางคนนะครับในสุขสบายทั้งไงนี่ยังเรื่องทัวร์การไปเพียงปีกรมหุ้นมวยดำเนินชิมหาวท่า Costco so let's begin Costco analysis long term investing February 26 2021จังกรมหุ้นนี้คือทากี่ลู่เรียยอันนั้นว่ายิงเยตามเข้ามาคือทายิงลู่เรียยกิจการดาวชนามปอนปมบัวโดยแปดสบายជា warehouse retail stores ហើយវាមានចំនួនហាងវាប្រមាណមាន stores វា803នៅក្នុងពិភពលោកនៅចុងឆ្នាំ2020ហើយបើសិនណាជាយើងចង់ទិញអីវ៉ាន់នៅនឹងហាងវាយើងត្រូវជាសមាជិកសមាជិកនឹងយើងត្រូវបង់លុយរាល់ឆ្នាំហើយគេថាសមាជិករបស់គេនឹងគឺថាបង់លុយរាល់ឆ្នាំ90%គេ renew membership បានន័យថាកាលណា membership យើងដាច់យើងបន្តទៅទៀតហើយ90%សមាជិកនឹងគេបន្ត membership របស់គេ Most sales are from the US 73% ហើយនឹង Canada 13% អញ្ចឹងចំណូលចូលក្នុងការលក់របស់គេនឹងគឺថាវាមកពីសហរដ្ឋអាមេរិកហើយនឹង Canada គេលក់អើវ័យខ្លះគេលក់របស់ដែលមានតម្លៃមិនត្រឹមថាតម្លៃថោកក៏ប៉ុន្តែគុណភាព quality ហ្នឹងក៏ល្អដែរហើយតាមធម្មតាកាលណាយើងទិញថៃបើថាជា store លក់ជាហាងលក់រាយក៏ប៉ុន្តែតាមធម្មតាយើងថាលក់រាយលើទៅដូចថាយើងទិញមួយមួយមកកញ្ចប់តូចតូចតែមិនមែនទេភាគច្រើនកាលណាយើងទិញអីវ៉ាន់វាគេយើងទិញនឹង bulk បានន័យថាយើងទិញចំនួនច្រើនម្ដងមិនយើងទិញមួយទេគឺថាមកកញ្ចប់វាអាចមាន6ឬក៏10អីអញ្ចឹងឯងគឺថាច្រើនសម្រាប់មួយអាទិត្យមួយខែអីអញ្ចឹងក្រុមហ៊ុននេះគឺថាលក់សឹងតែអ្វីៗយើងត្រូវការគឺថាវាមានលក់អូខេពី groceries គឺថាវាវ៉ាន់ដាំស្លអី groceries បន្លែអីឬក៏ម្ហូបអាហារសម្រាប់យើងញ៉ាំទៅនឹង appliances ដូចជាទូទឹកកកអ្វីៗសម្រាប់ចក្រានបាយទូរទស្សន៍អីអានឹងមានទាំងអស់ computers គេលក់គ្រប់ហើយមិនថែមប៉ុណ្ណឹងទេគឺថាគេមាន gas stations យើងឡានយើងត្រូវការ gas យើងអាចចាក់សាំងនៅកន្លែងនឹងបានហើយបើសិនណាជាឡានយើងត្រូវការកង់ឡានថ្មីអីអានឹងក៏គេអាចធ្វើយើងបានដែរហើយបន្ថែមទៀតគេមាន pharmacy business អញ្ចឹងបានន័យថាបើសិនណាជាយើងចង់ត្រូវការថ្នាំពេទ្យក៏គេមានលក់ដែរបន្ថែមទៀតគេអាចចាត់ចែងឲ្យយើងក្នុងការធ្វើដំណើរឬក៏ book hotel អីយើងកាលយើងទៅដើរលេងនៅក្រៅអីអានឹងគេអាចចាត់ចែងឲ្យយើងបានដែរហើយសំខាន់បំផុត Costco គឺថាប្រជាជនឬមួយថាមួយភាគច្រើនដែលជួយជាតិ Costco ពីព្រោះ best return policy បើសិនណាជាយើងទិញអីវ៉ាន់យើងមិនពេញចិត្តយើងយកទៅដូរឲ្យគេវិញអានឹងក៏គេមិនសួរយើងអីដែរគេដូរឲ្យយើងអ្នកខ្លះទិញរបស់មហូបញ៉ាំអស់ខ្លះទៅហើយយកទៅដូរគេវិញក៏គេប្រងឲ្យយើងដូរដែរព្រោះយើងមិនពេញចិត្តម្យ៉ាងទៀត Costco វាមាន online store ហើយនិង delivery services យើងអាចទិញអីវ៉ាន់នៅតាម online ដោយ Amazon អញ្ចឹងហើយគេដឹកយកមកឲ្យយើងមកដល់ផ្ទះផងដែរបន្ទាប់មកទៀតក្រុមហ៊ុននេះមិនត្រឹមតែលក់របស់របរសម្រាប់យើងប្រជាជនធម្មតាគេលក់របស់សម្រាប់ business សម្រាប់ធ្វើពាណិជ្ជកម្មផងដែរហើយនឹងគេផ្ដល់ services សេវាកម្មផងដែរទៅនឹង businesses បន្តមកទៀតគឺថាខ្ញុំថាគេលក់ម្ហូបអាហារអីហ្នឹង grocery អាហ្នឹងគេអាចដឹកមកយើងមកដល់ផ្ទះផងដែរគេមានគេថា same day delivery service អញ្ចឹងបើសិនណាជាយើងបញ្ជាថ្ងៃហ្នឹងយើងនឹងបានទទួលថ្ងៃហ្នឹងឯងបន្តមកទៀតយើងនិយាយអំពី location តើហាងវានឹង store វានឹងមាននៅនឹងឯណាខ្លះវាមាននៅកាណាដានៅនឹង US ហើយនឹង Puerto Rico Mexico អានឹង
นกบายสหรัฐอเมริกาให้นกกราวเซนตีสมีนกญี่ปุ่นเกาหลีไต้หวันจีนออสเตรเลียไอซ์แลนด์ยูไนเต็ดคิงดอมฝรั่งเศสและสเปนโดยคำถามยังคือถ้าห่างเวียต่อจะยังมีชีสมาชิกยังเตรียมบังเลยกี่มาให้บ่มันจังที่ยังมันไอติงไอวานโนกลายกี่บานเลยให้บัสนาจียังชี executive members อันนั้นกี่เอาปีพิโรยมาวิ่งบัสนายังใจมาร้อยจงชนะแก้วยังปีดลามาวิ่งโดยที่ยังยืมปีมนต์ยังคือทางระบอระบอได้ไปรู้คือทางมีคนเพียรละอ้อให้ตำไลเหมือนเสาทลายโอเคอันนั้นยืมปีเสะโปรเอเนี่ยเพียร์จันต์ตัวเต็งใหญ่วันนู้นกลายเวียคือทางปีโปร quality products ให้ตำไลเหมือนเสาทลายให้ best return policy ตาให้ระไว้บานจีคอสโก้นังวีโดยท่าบานจำรานละอ้อหายวีบานฉันในชั้นปีปลูกกาณาวีติงบานโจวีมันแมนติงตะนอปีเนี่ยเนี่ยกระดาเลยคือท่าวีติงปี manufacturers ปีเนี่ยกิทเวอร์ละบ้านนั่งมาแต่มาลองปีโรงจะแต่มาลองละหายคือท่ายืมมันบานมีนท่า multi step distribution process บานในท่ายืมมันจำใบตัวติงปีเนี่ยกระดาปีใบตะนอเราหดหมดดอกยืงออนลอยจานออกไปจานคือทากิติง directly from the manufacturers ให้กิทากระนากิติงไอวันโจกิลุออกเลี้ยมบนหนึ่งไงแต่กิเราบังลอยเอาหนึ่ง manufacturers นั่นตามธรรมดากระนายืงติงระบอปีโรงจ้าគេឲ្យចំនួនថ្ងៃយើងប្រហែលថ្ងៃតាមធម្មតា30ថ្ងៃយើងត្រូវបង់លុយឲ្យគេអញ្ចឹងកាលណាយើងទិញមកយើងអត់ទាន់បង់លុយឯងម្ល៉េះ Costco គេថាកាលណាគេទិញរបស់មកគេលក់អស់មុននឹងថ្ងៃដែលគេត្រូវបង់លុយឲ្យទៅរោងចក្រទៅទៀតម្ល៉េះកាលណាយើងបង់លុយមុនថ្ងៃគេកំណត់ឲ្យយើងបង់អញ្ចឹងគេចុះថោកឲ្យយើងថែមទៀតអញ្ចឹងយើងរឹតតែចំណេញថែមទៀតអញ្ចឹង membership វាមាន2យ៉ាងមួយគេហៅថា executive មួយទៀតគេហៅថា gold star member អា gold star យើងត្រូវបង់60ដុល្លារមួយឆ្នាំហើយអានេះ120ដុល្លារមួយឆ្នាំក៏ប៉ុន្តែគេឲ្យយើង 2% ត្រឡប់មកវិញក្នុងមួយឆ្នាំបងប្អូនអញ្ចឹងបន្តមកទៀតអានេះយើងនិយាយអំពីចំនួនសមាជិកវាតើវាមានប៉ុណ្ណាហើយវាកើនឡើងប៉ុណ្ណាអញ្ចឹងយើងមើលតាំងពីឆ្នាំ2018 19 2020ចំនួននេះជា 1000 អញ្ចឹងអានេះជា94លាន98លានហើយនិង105លានអញ្ចឹងយើងឃើញថាចំនួនសមាជិកវាកើនឡើងរាល់ឆ្នាំបានន័យយ៉ាងម៉េចពីព្រោះដើម្បីទិញអីវ៉ាន់នៅហាងវាយើងត្រូវជាសមាជិកយើងត្រូវបង់លុយរាល់ឆ្នាំអញ្ចឹងបើកាលណាចំនួនសមាជិកកើនឡើងរាល់ឆ្នាំបានន័យថាលុយចូលក៏កើនឡើងរាល់ឆ្នាំអញ្ចឹងដែរអញ្ចឹងឥឡូវនេះគាត់នឹងនិយាយឡើងវិញតើវាមានអ្វីខ្លះដូចខ្ញុំថាអញ្ចឹងយើងអាចទិញអនឡាញហើយគេដឹកមកឲ្យយើងយើងអាចយកឡានយើងចាក់សាំងនៅកន្លែងនោះឆ្នាំពេទ្យហើយយើងអាចទិញ grocery គេដឹកមកយើងនៅថ្ងៃតែមួយយើង order បន្តមកទៀត Costco វាមានគេហៅថា credit card visa card ព្រោះវាមានកុងត្រាជាមួយ Citibank ម្ល៉េះហើយបើសិនណាជាយើងប្រើ card នេះទៅទិញអីវ៉ាន់នៅ store វាឬក៏នៅក្រៅផ្សេងៗអានឹងយើងបានចូលតម្លៃថែមទៀតវាឲ្យយើងមកវិញខ្លះនៅចុងឆ្នាំដូចជាបើសិនណាជាយើងទិញសាំងអានឹងយើងបានចូល 4% បើយើងទៅភោជនីយដ្ឋានឬក៏យើងដើរលេងអីយើងចាយលុយនឹងគេឲ្យ 3% អានេះគេឲ្យ 2% វិញបើសិនណាជាយើងទិញអ្វីបាននៅនឹង Costco ហើយអ្វីផ្សេងផ្សេងទៀតគេឲ្យ 1% អានេះខ្ញុំចង់បង្ហាញអំពី competition បានន័យថាការប្រជែងប្រជែងពីក្រុមហ៊ុនផ្សេងផ្សេងទៀតពីព្រោះ Costco វាលក់មិនមែនតែរបស់មួយមុខទេវាលក់របស់យើងប្រើប្រាស់ធម្មតាម្ហូបអាហារហាងសាំង pharmacy ហើយនិង online store ដល់ហើយគឺថា Walmart Target Kroger
Amazon ជាអ្នកប្រជាប្រជែងវាជា competitors ហើយម្យ៉ាងទៀតគឺថាមាន warehouse ផ្សេងទៀតមានហាងរបៀបដោយ Costco អញ្ចឹងដែរគឺថាជា club ដែលយើងត្រូវបង់ membership អញ្ចឹងមាន Sam's ហើយនឹងមាន BJ's okay អានោះក៏ជាក្រុមហ៊ុនដែលប្រជាប្រជែងជាមួយនឹង Costco ដែរហើយមានហាងផ្សេងផ្សេងទៀតនៅស្រុកផ្សេងក្រៅពីសហរដ្ឋអាមេរិកដែលអាចជាប្រជាប្រជែងនៅក្នុងអាជីវកម្មនេះមួយដែរបន្តមកទៀតយើងនិយាយអំពី risk ហានិភ័យតើក្រុមហ៊ុននេះអាចមានហានិភ័យយ៉ាងណាពីព្រោះ Costco វាធ្វើ business មិនត្រឹមតែសហរដ្ឋអាមេរិកប៉ុន្តែវាធ្វើនៅស្រុកក្រៅផងដែរម្ល៉េះហើយវាស៊ីសងយើងហៅថា global local politics legal and regulation តាមនយោបាយតាក់ទងសហរដ្ឋអាមេរិកនិងស្រុកក្រៅបើកាលណាមានការប្រែប្រួលអានឹងវាអាចជាបញ្ហាសម្រាប់ Costco ក្នុងការធ្វើ business វាហើយម្យ៉ាងទៀតបើយើងនិយាយអំពីច្បាប់ទម្លាប់មិនត្រឹមតែច្បាប់ទម្លាប់នៅក្នុងស្រុកក្រៅស្រុកក៏វាអាចប៉ះពាល់ដល់ business របស់ Costco ផងដែរបន្តមកទៀតយើងនិយាយអំពី foreign exchange rate ព្រោះ Costco វាមានហាងវាច្រើននៅក្រៅសហរដ្ឋអាមេរិកម្ល៉េះហើយគឺថាលុយដែលចូលមកជាលុយ foreign currency ជាលុយប្រទេសក្រៅម្ល៉េះហើយកាលណាយើងបដូរមកលុយ US dollars អានឹងស៊ីសងតើ US dollars នឹងថោកឬក៏ថ្លៃបើសិនណាជា US dollar ថោកអានឹងយើងបដូរពី currency ស្រុកក្រៅចូលមក US currency អានឹងយើងខាតអូខេម្ល៉េះហើយអានឹងអាចជាហានិភ័យម្យ៉ាងទៀត supply chains គឺថាវាទិញរបស់ពីរោងចក្របើសិនណាជារោងចក្រមិនអាចផ្ដល់របស់របរដែលវាចង់បានចំនួនដែលវាចង់បានអានឹងជាហានិភ័យមួយដែរបន្តមកទៀតយើងចង់រកមើលតើ Costco ជាក្រុមហ៊ុនអស្ចារ្យឬក៏អត់មានចំណុចច្រើនដែលខ្ញុំនឹងត្រូវមើលនិងត្រូវបង្ហាញបងប្អូនទីមួយយើងចង់មើល financial economic mode អូខេយើងចង់ធ្វើមួយនយោបាយជាមួយតែក្រុមហ៊ុនណាដែលមាន wide economic mode អញ្ចឹង Costco មាន wide economic mode យើងមានពយល់អំពីអ្វីខ្លះដែលរាប់ជា wide economic mode ខ្ញុំនឹងដាក់នៅខាងក្រោមបងប្អូនអាចមើលខ្លួនឯងបន្តមកទៀតយើងត្រូវមើល total revenue លុយចំណូលចូលទាំងប៉ុណ្ណាយើងចង់ឲ្យឃើញវាកើនឡើងរាល់ឆ្នាំលេខទាំងនេះជាចំនួន billions យើងមើលពីឆ្នាំ2015រហូតដល់2020អានឹងចំនួន6ឆ្នាំឃើញមិនឃើញកើនឡើងរហូត116 18 129 141 152 166បន្តមកទៀតយើងមើល net income អានឹងបានលុយថាលុយចូលយើងផាត់ផ្សេងផ្សេងទៀតដែលយើងត្រូវចំណាយហើយដូចគ្នាអញ្ចឹងយើងចង់ឲ្យឃើញលុយនឹងវាកើនឡើងអញ្ចឹងជា billions ផងដែរ2.4 2.4 2.7 to 3.1 3.7 4.1អញ្ចឹងអានេះក៏អញ្ចឹងដែរគឺថាលេខវាឡើងរហូតលុយចូលឡើងរហូតរាល់ឆ្នាំហ្នឹងហើយក៏យើងចង់បានដែរបន្តមកទៀតយើងមើល cash flow បានន័យថាលុយចូលលុយសុទ្ធមិនមែនតែនៅលើក្តារទេអូខេអាហ្នឹងក៏យើងចង់ឃើញវាឡើងដែរម្ល៉េះហើយឃើញយ៉ាងម៉េចពីឆ្នាំ2015ទៅ2020 4.29 3.29 ចុះបន្តិចក៏ប៉ុន្តែវាឡើងវិញ6.73 5.77 6.36 8.86អញ្ចឹងវាឡើងរហូតអាហ្នឹងក៏យើងចង់បានដែរបន្តមកទៀតយើងចង់មើលតើវារីចម្រើនប៉ុណ្ណាទៅថ្ងៃក្រោយទៅនេះពី Finviz គេថា next 5 years earning per share វានឹងរីចម្រើន 8.6% ហើយ return on equity យើងចង់បាន2ដល់10ទៅ5%អានេះ 26% អាហ្នឹងក៏ល្អដែរearning per share នេះតាមធម្មតាយើងចង់បាន 10% 10%ក៏ប៉ុន្តែ 8.6 ក៏មិនអីដែរ
บอสนาจี positive จี plus จีเลขบวกอันนั้นมันไอเด็กก็เป็นแต่บอจีเลขดออันนั้นมันอะไรต่อมาที่ยังจังเปรียบเทียบหนึ่ง simply Wall Street อันนี้ future growth อันนั้นโดยจี EPS earning per share ยังได้ K forecastSimply Wall Street กิจการ 7.9% บนตอมาติดยังจองเมื่อตาบมโนเวียปัญหายังหนึ่งเมื่อ Debt to EBITDA หายหนึ่ง Current Ratio Debt to EBITDA ยังเอาเวียติดยังใบอันนี้ 1.35 จังอันนั้นอัดไอ้เด้อันนี้ยังจองบานอย่างติดนามวยหรือมวยก็ทุ่มจริงมวยอันนี้บานในถ้า Current Assetsใจหนึ่ง current liability มลาหายคือถ้ายังเตรียมมีตรอบสมบัติจะเอาเชียงบ่มนอกมลาหายอันนี้สมาร์ทนี้หรือมวยก่อนเลอะปีมวยอันนี้ขบายมวยอันนั้นเพียงอาจจะตัวบานประต่อมาตีดยังจังเบอร์ตาว fair value morning star กิทาปนากิทาใบร้อยสามสิบปีហើយ simply was វាគេថា511មកតមកទៀតខ្ញុំចង់ធ្វើលេខខ្លួនឯងតើ fair value នឹងប៉ុណ្ណាខ្ញុំត្រូវការលេខខ្លះដូចជា net income operating cash flow ហើយនឹង free cash flow ខ្ញុំប្រើ operating cash flow តាមធម្មតាក៏ប៉ុន្តែបើសិនណាជាវាម្ដងកន្លះចំនួន net income អានឹងខ្ញុំប្រើ free cash flow អញ្ចឹងសម្រាប់ Costco ខ្ញុំប្រើ free cash flow ក៏ប៉ុន្តែខ្ញុំនឹងប្រើ operating cash flow ផងដែរដើម្បីបង្ហាញបងប្អូនតើវាខុសគ្នាប៉ុណ្ណាហើយក្នុងការធ្វើលេខនេះយើងត្រូវការលេខផ្សេងទៀត cash cash equivalents and short term investment ហ្នឹងគឺជាចំនួនលុយដែលគេមាននៅក្នុងកប៉ាល់គេហើយនឹងលុយដែលគេធ្វើវិនិយោគដែលអាចដកមកភ្លាមបានអានឹងគឺចំនួនប្រមាណគេមាន 14.42 billions អូខេមានលេខផ្សេងទៀតដែលយើងត្រូវការគឺថាអានេះជាបំណុលពេលខ្លីគេថា current ហើយនឹងបំណុលពេលវែងគេហៅថា non current long term debtអញ្ចឹងយើងត្រូវបូកទាំងពីរនឹងចូលគ្នាម្ល៉េះជាប្រហែលជា 7.63 billions បន្តមកទៀតខ្ញុំធ្វើលេខដាក់ចូលក្នុង calculator នេះអមុនដំបូងយើងប្រើ operating cash flow ហើយយើងឃើញប៉ុណ្ណាកន្លែងនេះយើងប្រើ cash and cash equivalent ហើយនឹងជា long term ហើយ short term debt នៅកន្លែងនេះអូខេអញ្ចឹងយើងឃើញថា fair value វា512 cash នេះបើសិនណាជាយើងមានលុយយើងបន្ថែមអូខេ529ប៉ុន្តែយើងមានបំណុលយើងត្រូវដកខ្លះម្ល៉េះនៅសល់តែ512អានេះខ្ញុំប្រើ free cash flow អូខេ free cash flow ខុសគ្នាយ៉ាងម៉េចអ្វីៗផ្សេងទាំងអស់ដូចគ្នាខុសតែ free cash flow បើសិនណាយើងប្រើលេខនេះព្រោះវាចំនួនតិចជាងហើយវាចេញមកតែប្រមាណចេញតែ354នេះម្ល៉េះខ្ញុំយកអាទៀបជាងគេបំផុតដើម្បីអ្វីដើម្បីឲ្យមានគេហៅថា marginal safety ឲ្យមានច្រើនបើសិនណាជាយើងខុសយើងមិនសូវខុសច្រើនបន្តមកទៀតខ្ញុំចង់បង្ហាញបងប្អូនតារាងសម្រាប់ Costco យើងមើលមុនដំបូង monthly chart សម្រាប់ monthly chart កាលណាយើងមើលយើងចង់រកមើលឲ្យឃើញថា trend វាឡើងទៅលើថាបើវាចុះឡើងចុះឡើងអញ្ចឹងប៉ុន្តែយើងមើលទូទៅគឺថាវាឡើងអញ្ចឹងអានឹងល្អអានឹងយើងអាចយកបានអានេះជា monthly ហើយជា Costcoបន្តមកទៀតយើងចង់មើល weekly chart នេះជា weekly នេះជា Costco អាហ្នឹងក៏ដូចគ្នាអញ្ចឹងដែរយើងចង់មើលថា trend វាឡើងទៅលើថាបើវាចុះឡើងចុះឡើងនិយាយថាក៏ប៉ុន្តែចុងបំផុតវាឡើងទៅលើយើងឃើញថាកន្លែងនេះវាចុះក៏ប៉ុន្តែអាហ្នឹងជាអ្វីជា short term នៅក្នុងរយៈពេលខ្លីម្ល៉េះហើយមិនជាបញ្ហាទេព្រោះយើងពើវិញនិយោសម្រាប់ពេលវែងអញ្ចឹងបន្តទៅទៀតយើងនឹងមើល daily chart អូខេអានេះជា daily chart បងប្អូនឃើញអានេះគេថា Costco ហើយ D សម្រាប់ daily ប្រចាំថ្ងៃ
จังยังเคยวีล้างวีโจวีล้างวีโจวีล้างวีโจวีล้างอันนั้นนั่งวีโจมาเมาไปไหนวีโจมาดอกอะไรนี่ใบร้อยสามสิบใบจอยเก้าสิบเซนหายที่ยมด่าโนกอะไรนี่คือลีได้ที่ยมเราเคยจะมา fair value หายหนึ่งลีนี้ที่ fair value ปี morning star ปีพรุ่งวิบมาใบ support ต่างอ๋อคือถ้า50 MA อาปัวคิวนี่จะ50 MA โอเคอันนี้100 MA อันนี้150 ให้หนึ่ง200นะจังประบาทมือมาให้ยังเราต้องมือ weekly chart ตามธรรมดาเขียนมือ weekly chart เวสนอกมือมาอย่างเตี้ย weekly chart เวปงหายยังสำหรับระยะเปลจะเอาระยะเปลี่ยนง่ายจังยิ่งต่อมือจังยิ่งต่อมือ weekly chart โอเคอันนี้จะ weekly chart เคย WK อันนี้จะ Costco จังต่อมไลฟ์วิ่งเราหนังใบร้อยสามสับใบเก้าสับสิ่งหายวิ่งเอาไหนวิ่งเอาก็ใบเอาปัวคิวนี้อันนั้นจะไว้จะ 50 MAอันนี้50 MA นาวหนึ่ง weekly chart มันโดยเนี่ย50 MA นาวหนึ่ง daily chart เองอันนี้มา100 MA อันนี้มา150ให้อันนี้200จังกลายนี้ปีพรุ่งวิ่งบ่าย50 MA คือทายยังไอติงบานโอเคยมติงคลาดรู้จะหายให้วิจารณ์จะทำเดี๋ยวยมติงตังปีวีนเอาไปเลยเนี่ยบุญรอยเม็ด400 340ประมาณนี่340พลายខ្ញុំទិញខ្លះហើយទិញថែមទៀតអញ្ចឹងអញ្ចឹងបើសិនណាបងប្អូនទំឃើញវីដេអូនេះអាកន្លែងល្អដែលយើងគួរទិញគឺថានៅក្បែរ 50MA នេះឯង330พลายហ្នឹងឯង334ឯហ្នឹងអានឹងយើងអាចទិញបានបើសិនណាជាយើងចង់ចាំមកវាចុះថោកមកទៀតយើងចាំរហូតវាមកដល់កន្លែងនេះអូខេឬមួយក៏ចាំលោតវាដល់ចូលមកដល់100 MA អានឹងរឹតតល្អអានឹងតម្លៃប៉ុន្មានអានឹងតម្លៃ302អីថាអូខេហើយអានឹងជាទី2បើសិនណាជាយើងចង់ចាំហើយយើងអាចចាំលោតដល់វាចូលមកទី3កន្លែងនេះអានឹងប្រហែល271អីហ្នឹងឯងអានឹង271អីហ្នឹងនឹងយើងអាចទិញបានឬមួយក៏យើងចាំរហូតដល់ក្រោមនេះអានឹង244អីហ្នឹងឯងក៏ប៉ុន្តែបងប្អូនកាលណាភីអូនវាចុះផ្សារវាចុះយើងមិននឹងវាចុះជំរុញប៉ុណ្ណាម្ល៉េះហើយរបៀបដែលខ្ញុំបង្ហាញគឺថាយើងទិញខ្លះកាលណាមកទី1យើងទិញបន្តិចចូលមកទី2យើងទិញបន្ថែមទី3យើងទិញបន្ថែមទី4យើងទិញបន្ថែមហើយកាលណាវាឡើងទៅលើវិញហើយឡើងទៅលើវិញយើងនឹងចំណេញបើបងប្អូនចង់ប្រើវាផ្គូជាមួយ Fibonacci យើងអាចប្រើវាជាកន្លែងទូទៅគឺថាយើងផ្គូគ្នាបើសិនណាជា Fibonacci ហើយនឹង Moving Average ក្បែរគ្នាដោយកន្លែងនេះអញ្ចឹងយើងអាចចាប់ផ្ដើមទិញនៅលើនេះខ្លះក្បែរហ្នឹងក៏បានដែរបងប្អូនអញ្ចឹងទៅប៉ុណ្្នឹងទេសម្រាប់វីដេអូនេះខ្ញុំគ្រាន់តែចង់បង្ហាញបងប្អូនតើCostco ជាក្រុមហ៊ុនអស្ចារ្យឬក៏យោបល់ខ្ញុំវាជាក្រុមហ៊ុនអស្ចារ្យហើយយើងអាចធ្វើវិនិយោគនឹងក្រុមហ៊ុននេះបានបន្ថែមទៅទៀតខ្ញុំបានបង្ហាញបងប្អូនហើយតើតម្លៃប៉ុណ្ណាដែលខ្ញុំនឹងទិញបើសិនណាជាបងប្អូនចង់ដើរតាមអានឹងគឺថាខ្ញុំដូចខ្ញុំបង្ហាញយ៉ាងមាន buy 1 buy 2 buy 3 buy 4យ៉ាងឯងហើយខ្ញុំបានប្រាប់ផងដែរថាខ្ញុំទិញរួចខ្លះទៅហើយឥឡូវនេះខ្ញុំគ្រាន់តែនៅរងចាំឲ្យវាចុះមកថោកឬទៅថែមទៀតខ្ញុំនឹងទិញបន្ថែមអញ្ចឹងតែប៉ុណ្្នឹងឯងបងប្អូនសម្រាប់វីដេអូនេះបើបងប្អូនមានសំណួរដាក់នៅខាងក្រោមអរគុណដែលបានមើលវីដេអូរបស់ខ្ញុំចាំជួបគ្នាថ្ងៃក្រោយទៀតបាយបាយ